អឡូណូស្រីអ្នកកញ្ញាដែលកំពុងតាមដានកម្មវិធីព័ត៌មានអប្សរ៉ាណេតសហរដ្ឋអាមេរិកកំពុងប្រឈមនឹងការដោះស្រាយបញ្ហាពិបាកបំណុលប្រសិនបើបញ្ហានោះមិនអាចដោះស្រាយរវាងគ្នាបាននោះទេដំណើរការរដ្ឋាភិបាលសហព័ន្ធក៏ដូចជាដំណើរការសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងត្រូវជាប់គាំងជាក់ជាមិនខានឡើយលោកមៃរិតនឹងខ្វល់សេចក្តីរាយការណ៍ជុំវិញអំពីបញ្ហានេះ តើអ្វីជាពិដានបំណុលអាមេរិកនិងតើមានអ្វីកើតឡើងប្រសិនបើបំណុលនោះមិនត្រូវបានបង្កើនឡើងនោះទេសេតាវិមាននិងសមាជិកគណៈបកសាធារណរដ្ឋនៅក្នុងសភាកំពុងប្រឈមមុខលើការដោះស្រាយនៅបញ្ហាថាតើសេតាវិមានដែលជាអ្នកគ្រប់គ្រងរដ្ឋាភិបាលអាមេរិកនោះនឹងអាចខ្ចីប្រាក់បានប៉ុន្មានប្រធានាធិបតីអាមេរិកលោក Joe Biden បានលុបចោលដំណើរទស្សនកិច្ចដែលបានគ្រោងទុកទៅកាន់ប្រទេសអូស្ត្រាលីនិងប្រទេសប៉ាពូអានីវហ្គីនីដោយសារតែការត្រូវជជែកគ្នាលើកិច្ចពិភាក្សាស្ដីពីបញ្ហាពិដានបំណុលនេះគណៈដឹកនាំសហរដ្ឋអាមេរិកនឹងអាចប្រឈមនឹងការដួលរលំដ៏ធំមួយប្រសិនបើគ្មានកិច្ចព្រមព្រៀងណាមួយត្រូវបានសម្រេចនៅត្រឹមថ្ងៃទី1ខែមិថុនាឆ្នាំ2023នេះទេ ការសម្រេចចិត្តបោះបង់ចោលដំណើរចេញក្រៅប្រទេសរបស់លោក Joe Biden នេះគឺនៅបន្ទាប់ពីមានការព្រមានលើព្យុះសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមិនធ្លាប់មានពីមុនមកពីលោកស្រីរដ្ឋមន្ត្រីរដ្ឋាភិបាលអាមេរិក Janet Yellen និងពីកិច្ចប្រជុំមួយផ្សេងទៀតជាមួយសមាជិកនៃគណៈបកសាធារណរដ្ឋដើម្បីស្វែងរកកិច្ចព្រមព្រៀងលើពីដានបំណុលរបស់សហរដ្ឋអាមេរិក បញ្ហានេះជាបញ្ហាសំខាន់បំផុតពីព្រោះបើគ្មានការបង្កើនកម្រិតបំណុលទេរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងមិនអាចស៊ីញេលើវិក័យប័ត្ររបស់ខ្លួនដែលនឹងក្លាយជាវិបត្តិលើកដំបូងរបស់ប្រវត្តិសាស្ត្រនិងអាចបង្កផលវិបាកធ្ងន់ធ្ងរប្រសិនជាមានបញ្ហានោះកើតឡើងមែននិងធ្វើការក្នុងសហព័ន្ធនឹងត្រូវផ្អាកការងារទីផ្សារភិហុនរបស់ពិភពលោកនឹងត្រូវដួលរលំ និងសេដ្ឋកិច្ចអាមេរិកនឹងអាចធ្លាក់ចូលទៅក្នុងវិបត្តិសេដ្ឋកិច្ចជាមិនខានឡើយតើពីដានបំណុលគឺជាអ្វីពីដានបំណុល debt ceiling គឺជាទំហំកំណត់លើចំនួនប្រាក់ដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកអាចខ្ចីបានដើម្បីបង់ថ្លៃសេវានានាដូចជាសេវាសន្តិសុខសង្គមសេវាសុខាភិបាលនិងសេវាយោធានោះជាដើមជារៀងរាល់ឆ្នាំ រដ្ឋាភិបាលតែងយកប្រាក់ចំណូលបានមកពីពន្ធនិងពីចរន្តផ្សេងៗទៀតដូចជាពន្ធគយនោះជាដើមប៉ុន្តែការចំណាយក្នុងទីបំផុតនោះស្រាប់តែការចំណាយនោះមានចរន្តជាងអ្វីដែលគេទទួលបានជាប្រាក់ចំណូលប្រការនេះហើយបានធ្វើឲ្យរដ្ឋាភិបាលអាមេរិកជួបប្រទះនូវកត្តាអោនភាពដែលមានចាប់ពី 400 ពាន់លានដុល្លាររហូតដល់ 3 ត្រីលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំ ក្នុងរយៈពេលទសវត្សរ៍ចុងក្រោយនេះអនុភាពដែលបានបន្សល់ទុកនៅចុងឆ្នាំនេះទីបំផុតបានធ្វើឲ្យសហរដ្ឋអាមេរិកប្រឈមនឹងបំណុលវាន់កដូច្នេះដើម្បីអាចខ្ចីប្រាក់បានក្រសួងរដ្ឋាភិបាលអាមេរិកបានចេញនូវមូលធនបត្រ securities ដែលជាឆែកតម្រូវនៅការសងមកវិញនៅការប្រាក់ប៉ុន្តែនៅពេលដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកបានចំណាយកាន់តែច្រើនទៅ ហើយវាហួសនឹងកម្រិតដែលតម្រូវកំណត់របស់វានោះក្រសួងរដ្ឋាភិបាលនឹងមិនអាចចេញនូវមូលធនបត្រទាំងនោះបន្ថែមទៀតបានទេហើយដោយសំខាន់នោះគឺបញ្ឈប់លំហូរលុយសំខាន់ៗទៅក្នុងរដ្ឋាភិបាលសហព័ន្ធស្ថាប័នសភាតំណាងរាជអាមេរិកគឺជាស្ថាប័នដែលទទួលបន្ទុកនៅការកំណត់បំណុលដែលបច្ចុប្បន្នមានចំនួន 31.4 ត្រីលានដុល្លារទៅហើយពីដានបំណុលនេះ បានកើនជាង 78 ដងគិតចាប់តាំងពីឆ្នាំ 1960 នោះមកពេលខ្លះបញ្ហាពីដានបំណុលត្រូវគេឃើញថាបានផ្អាកដំណើរការរដ្ឋាភិបាលមួយរយៈពេលខ្លីហើយបន្ទាប់មកក៏បានស្ដារឡើងវិញក្នុងកម្រិតចំណាយឲ្យខ្ពស់ជាងដែលជាការបង្កើនឡើងថែមទៀតនៅកម្រិតពីដានបំណុលតើនឹងមានអ្វីកើតឡើងប្រសិនបើសហរដ្ឋអាមេរិកមិនអាចបំពេញកិច្ចការបានដោយប្រក្រតីនោះទេរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកលោកស្រី Janet Yellen
បានសរសេរនៅក្នុងលិខិតមួយទៅកាន់សភាកាលពីខែមករាថាការខកខានក្នុងការបំពេញកាតព្វកិច្ចរបស់រដ្ឋាភិបាលនឹងបង្កឲ្យមានគ្រោះថ្នាក់មិនអាចកែតម្រូវបានចំពោះសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងចំពោះជីវភាពរស់នៅរបស់ប្រជាជនអាមេរិកកាំងទាំងអស់និងក៏ចំពោះស្ថិរភាពហិរញ្ញវត្ថុពិភពលោកនោះផងដែរបើសិនជាមានបញ្ហានោះមែនវិនិយោគិននឹងត្រូវបាត់បង់ជំនឿលើប្រាក់ដុល្លារអាមេរិកដែលនឹងបណ្ដាលឲ្យសេដ្ឋកិច្ចធ្លាក់ចុះយ៉ាងឆាប់រហ័សការកាត់បន្ថយការងារនឹងអាចកើតមានយ៉ាងលឿនហើយរដ្ឋាភិបាលសហព័ន្ធអាមេរិកនឹងមិនមានមធ្យោបាយដើម្បីបន្តសេវាកម្មរបស់ខ្លួនទាំងអស់នោះបានឡើយនៅជាមួយគ្នានោះទៀតអត្រាប្រាក់កម្ចីទិញផ្ទះនឹងអាចកើនឡើងនិងធ្វើឲ្យដួលរលំទីផ្សារលំនៅឋានហើយអ្វីបានជាបំណុលអាមេរិកកាន់តែកើនឡើងខ្ពស់បំណុលរបស់សហរដ្ឋអាមេរិកបានកើនឡើងនៅពេលដែលរដ្ឋាភិបាលចំណាយប្រាក់កាន់តែច្រើនទៅច្រើនទៅគណៈការរកប្រាក់ចំណូលមានកម្រិតទាបជាងបំណុលបានចាប់ផ្ដើមកើនឡើងនៅក្នុងទសវត្សឆ្នាំ1980បន្ទាប់ពីការកាត់បន្ថយពន្ធដ៏ធំក្នុងអតីតជំនាន់លោកប្រធានាធិបតីរ៉ូណាល់រីហ្គិនបើគ្មានប្រាក់ចំណូលពន្ធច្រើននោះទេរដ្ឋាភិបាលនឹងត្រូវខ្ចីប្រាក់បន្ថែមទៀតដើម្បីធ្វើការចំណាយក្នុងកំឡុងទសវត្សឆ្នាំ1990ការបញ្ចប់នៃសង្គ្រាមត្រជាក់បានអនុញ្ញាតឲ្យរដ្ឋាភិបាលអាមេរិកកាត់បន្ថយការចំណាយលើវិស័យការពារជាតិហើយសេដ្ឋកិច្ចដែលរីកចម្រើននាពេលនោះបាននាំឲ្យប្រាក់ចំណូលពន្ធបានកើនឡើងប៉ុន្តែបន្ទាប់មកនៅដើមទសវត្សឆ្នាំ2000ទីផ្សារ .com bubble បានផ្ទុះឡើងដែលនាំទៅរកវិបត្តិសេដ្ឋកិច្ចអតីតប្រធានាធិបតីអាមេរិកលោក George W. Bush បានកាត់បន្ថយពន្ធ2ដងគឺនៅក្នុងឆ្នាំ2001និងក្នុងឆ្នាំ2003ហើយបន្ទាប់មកយុទ្ធនាការយោធារបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងអាហ្វហ្គានីស្ថានបានបង្កើនការចំណាយច្រើនរហូតដល់ជិត6ត្រីលានដុល្លារក្នុងអំឡុងពេលនៃសង្គ្រាមនោះក្រោយមកទៀតនៅពេលដែលវិបត្តិសេដ្ឋកិច្ចដ៏ធំឆ្នាំ2008បានចាប់ផ្ដើមរដ្ឋាភិបាលអាមេរិកត្រូវបង្កើនការចំណាយដើម្បីជួយធានាលើដំណើរការធនាគារនានានិងបង្កើនកិច្ចការសេវាសង្គមគណៈដែលអត្រាគ្មានការងារធ្វើបានកើនឡើងដល់ 10% ក្រោយមកនៅក្នុងឆ្នាំ2017នៅពេលដែលអត្រាគ្មានការងារធ្វើបានត្រឡប់ទៅកម្រិតមុនវិបត្តិសេដ្ឋកិច្ចរបស់ខ្លួនការកាត់បន្ថយពន្ធដ៏ធំមួយត្រូវបានអនុម័តក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីលោក Donald Trump បំណុលបានកើនឡើង 7.8 ត្រីលានដុល្លារគណៈពេលដែលលោក Donald Trump បានកាន់តំណែងបន្ទាប់ពីនោះមកស្ថានភាពផ្ទុះឡើងនៃជំងឺ COVID-19 បានកើតឡើងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានអនុម័តនៅវិក័យប័ត្រជំរុញទឹកចិត្តពលរដ្ឋជាបន្តបន្ទាប់ដើម្បីទូទាត់ផលប៉ះពាល់ដ៏អាក្រក់បំផុតនៃជំងឺរាតត្បាតនោះដែលនៅទីបំផុតមានចំនួនសរុប5ត្រីលានដុល្លារហើយដើម្បីបានជាសភាមិនដំឡើងពីដានបំណុលនៅថ្ងៃទី26ខែមេសាគណៈបក្សសាធារណរដ្ឋបានអនុម័តវិក័យប័ត្រមួយនៅក្នុងសភាតំណាងរាស្ត្រដែលដំឡើងពីដានបំណុលចំនួន 1.5 ត្រីលានដុល្លារប៉ុន្តែបានកំណត់ចំនួន 4.8 ត្រីលានដុល្លារក្នុងការកាត់បន្ថយការចំណាយក្នុងរយៈពេលមួយទសវត្សរ៍ដោយទទួលបានការកំណត់នោះហើយគណៈបកប្រជាធិបតេយ្យបានបដិសេធក្នុងការចរចាកាត់បន្ថយការចំណាយលើពីដានបំណុលសមាជិកសភាបានតវ៉ាថាគណៈបកសាធារណរដ្ឋគូទៅលើកឡើងនូវការកាត់បន្ថយប្រាក់ចំណាយនោះនៅក្នុងការចរចាបញ្ហាថវិកានៅពេលនេះដោយសារតែភាគីទាំងសងខាងមិនមានការផ្លាស់ប្ដូរនៅជំហរសម្បទានដាក់គ្នាទៅវិញទៅមកការជាប់គាំងបន្តត្រូវគេរំពឹងថាអាចនាំសេដ្ឋកិច្ចអាមេរិកកាន់តែខិតជិតគ្រោះមហន្តរាយទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃពុធលោក Joe Biden បានថ្លែងបង្ហាញនៅទំនុកចិត្តថានឹងអាចមានកិច្ចព្រមព្រៀងគ្នាឆាប់ៗកំងនេះជាមួយនឹងមេដឹកនាំពីគណៈបកសាធិណរដ្ឋដើម្បីបញ្ជាវិបត្តិបំណុលដែលអាចបង្កមហន្តរាយធ្ងន់ធ្ងរលោក Joe Biden និងអ្នកដឹកនាំក្នុងសភាកុងក្រេសក៏ដូចជាប្រធានសភាតំណាងរាស្ត្រលោក Kevin McCarthy
បានជួបទល់មុខគ្នាចំនួន2លើករួចមកហើយដើម្បីព្យាយាមធ្វើយ៉ាងណាឈានដល់កិច្ចព្រមព្រៀងគ្នាមួយដើម្បីដំឡើងពីដានកម្ចីរបស់សហរដ្ឋអាមេរិកនិងដើម្បីអនុញ្ញាតឲ្យសហរដ្ឋអាមេរិកអាចទូទាត់បំណុលចាស់របស់ខ្លួនដែលកំពុងជំពាក់រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលជាតិអាមេរិកលោកស្រី Janet Yellen បានព្រមានក្នុងពេលនេះដែរថារដ្ឋាភិបាលអាមេរិកនឹងមិនអាចបំពេញការងាររបស់ខ្លួនបានឡើយចាប់ពីដើមខែមិថុនានោះទៅដោយសារតែបញ្ហាបំណុលនេះគ្រាដែលការិយាល័យថវិកាសភាកុងក្រេសរបស់អាមេរិកបានព្យាករថានឹងចាប់ផ្ដើមកើតមាននៅថ្ងៃទី15ខែមិថុនាលោក Joe Biden មុនដំណើររបស់លោកចូលរួមក្នុងកិច្ចប្រជុំកំពូល G7 ក្នុងប្រទេសជប៉ុនកាលពីថ្ងៃពុធទី17ឧសភាលោកបានថ្លែងបញ្ជាក់យ៉ាងនេះAnd before I leave, I want to say a word about the status of negotiations. Look, Joe Biden បានថ្លែងថាមុនពេលដែលលោកបានចាក់ចែងទៅនេះលោកនឹងសូមនិយាយខ្លះពាក់ព័ន្ធទៅនឹងការជជែកគ្នាលើបញ្ហាពីដានបំណុលនេះជាមួយបណ្ដាអ្នកដឹកនាំក្នុងរដ្ឋសភាលោកបានថ្លែងថាលោកនឹងមេដឹកនាំទាំង4ក្នុងរដ្ឋសភាមានការជួបពិភាក្សាគ្នាបានផ្លែផ្កាកាលពីម្សិលមិញដោយម្នាក់ៗបាននិយាយអំពីអ្វីដែលសហរដ្ឋអាមេរិកនឹងប្រឈមលោកបានថ្លែងបញ្ជាក់នៅទំនុកចិត្តថានឹងមានការយល់ស្របគ្នាលើបញ្ហាថាវិការនេះលោកបានថ្លែងថាសហរដ្ឋអាមេរិកនឹងបដិលរលំនោះទេនឹងលោកសង្ឃឹមថានឹងមានកិច្ចព្រមព្រៀងជាមួយគ្នាមួយនៅពេលដែលលោកនឹងវិលត្រឡប់មកវិញនឹងលោកបានសន្យាព្យាយាមកាត់បន្ថយការធ្វើដំណើរចេញទៅក្រៅប្រទេសនេះឲ្យបានខ្លីដើម្បីប្រញាប់ឲ្យមានការចរចាយល់ស្របចុងក្រោយនិងដើម្បីការមានលទ្ធភាពចុះហត្ថលេខាលើកិច្ចព្រមព្រៀងបានជាមួយមេដឹកនាំភាគច្រើនក្នុងរដ្ឋសភាលោកបានថ្លែងបញ្ជាក់ថាសហរដ្ឋអាមេរិកមិនមែនជាប្រទេសដែលជំពាក់បំណុលនោះទេគឺសហរដ្ឋអាមេរិកនឹងចេញប្រាក់សងទៅវិញនិងលោកថាសហរដ្ឋអាមេរិកមិនដួលរលំលើបញ្ហាពីដានបំណុលនោះឡើយប្រធានសភាតំណាងរាស្ត្រលោក Kevin McCarthy បានថ្លែងបញ្ជាក់ចុងក្រោយទៀតថាពេលវេលាកាន់តែសល់ពេលខ្លីណាស់ប៉ុន្តែលោកនៅតែមានសុតិធិនិយមថានឹងអាចមានកិច្ចសហការគ្នាដើម្បីឈានទៅរកកិច្ចព្រមព្រៀងដោះស្រាយលើបញ្ហាដំឡើងកម្រិតពីដានបំណុលនោះ